ជំរាបសួរបងប្អូនទាំងអស់គ្នាវិលត្រឡប់មកកាន់ខ្ញុំម្ដងទៀតហើយបាទថ្ងៃនេះគឺថាខ្ញុំមានវីដេអូថ្មីមួយទៀតហើយគឺពីអ្នកប្អូនបាទជិះម៉ូតូពេលល្ងាច adventure បាទមើលទេសភាពតាមផ្លូវពីសែនអភិវឌ្ឍតឆ្ពោះទៅវិទ្យាល័យកញ្ញូសែនជ័យបាទឥឡូវនេះយើងក៏ចិត្តគៀកនឹងទៅដល់អនុវិទ្យាល័យហើយយើងឡើយយើងទស្សនទិដ្ឋភាពតាមផ្លូវលេងលេងសិនទៅបាទមុននឹងទៅដល់បាទឥឡូវនេះគឺថាមកដល់ផ្លូវចូលហើយតែឃើញគេថាអូ cool air តែម្ដងបាទគាត់តែឃើញចង់ចូលរៀនត្មងអូទិដ្ឋភាពវិទ្យាល័យពីផ្លូវថ្នល់ទៅក៏ឃើញថាអឺខៀវសងាត់មានទាំងសាលារៀនថ្មីទៀតដែលធ្វើហើយបាទដំបូងបកក្រហមខ្លួនប្រានពណ៌ពើងមន់ប៉ុន្តែនៅចាញ់ទស្សនភាពខាងនេះទេអែមជាងបាទហើយជីវិតខ្ញុំក៏បានជីប៉ុណ្ណេះក្តីសុខហើយមិនតែធ្វើអីក្រៅពីហ្នឹងនេះមកតែបានជិះម៉ូតូមើលទេសភាពតាមផ្លូវគឺថាញាក់សាច់តែម្ដងឥឡូវបងប្អូនទៅទស្សនទស្សនភាពទាំងអស់ហ្នឹងជាមួយខ្ញុំទៅបាទ ធំពីជីទៅមុខបន្តបន្តិចគឺថាយើងក៏គិតថាអូវាដំណើរកំសាន្តមួយនេះគឺថាវាពេញហើយអញ្ចឹងយើងក៏បកមកក្រោយវិញហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណមកដែរបាទសម្រាប់ការទស្សនាអរគុណច្រើន។